មិនសរសើរមិនបានកូនខ្មែរម្នាក់ផលិតយន្តហោះយ៉ាងធំឈ្មោះយិនចិនអេឡាញនិងស្រីមបាក់សម្ពោធនៅថ្ងៃទី17ខែមុខនេះប្រិយមិត្តជាច្រើនក៏ធ្លាប់បានជ្រាបខ្លះហើយថាកូនខ្មែរយើងក៏មិនធម្មតាដែរគឺបានផលិតយន្តហោះមួយយ៉ាងធំពណ៌ទឹកក្រូចស្ទើរតែដូចនឹងយន្តហោះលំដាប់អន្តរជាតិនិងបានដាក់ឈ្មោះនៅលើយន្តហោះនេះថាយិនចិនអេឡាញដែលមានគណនី Facebook មួយបង្ហោះសារថាសហបាត់កុំច្រឡំត្រកគេត្រកខ្មែរទេសេឲ្យដឹងថាកូនខ្មែរក៏មិនធម្មតាដែរឆ្នៃធ្វើយន្តហោះតែម្ដងយ៉ាងណាមិញការឆ្លើយតបជាមួយប្រិមិត្តអ្នកលេងក្នុងបណ្ដាញសង្គម Facebook ក៏បានបង្ហាញពីអារម្មណ៍របស់ពួកគេដែលចង់ឲ្យយន្តហោះនេះធ្វើឲ្យជោគជ័យ 100% ក្នុងការសាងសង់មិនរងចាំយូរស្រាប់តែកិច្ចណី Facebook តាឡូសានជ័យរីសតបានបង្ហោះវីដេអូនិងសារជាច្រើនលើកក្នុងការតុបតែងនិងរៀបចំដើម្បីឲ្យភ្ញៀវចូលទស្សនាក្នុងនោះដែរយន្តហោះយិនចិនអេឡាញបានសងសងចិត្តរួច 100% ហើយដោយគាត់បានជូនដំណឹងដល់ប្រិមិត្តអ្នកលេងសង្គម Facebook ថាចាប់បើកហើយនៅថ្ងៃទី17ខែសីហាឆ្នាំ2020នេះរីសតតាឡូសានជ័យនឹងបើកឲ្យបងប្អូនចូលលេងក្នុងរីសតហើយទីតាំងភូមិបាត់រំដួលឃុំផ្ទះរូងស្រុកតឡូសានជ័យខេត្តពោធិ៍សាត់ហើយលោកបានបញ្ជាក់ថាយន្តហោះនេះបង្កើតឡើងមិនមែនសម្រាប់ហោះនោះទេមកសូមជម្រាបដល់បងប្អូនទាំងអស់គ្នាផងថាយន្តហោះនេះគឺបង្កើតឡើងគឺដើម្បីតែសម្រាប់ដាក់ជាកន្លែងកំសាន្តនៅក្នុងរីសតសម្រាប់ឲ្យបងប្អូនខ្មែរយើងក៏ចូលទៅលេងទេសនាអីផ្កាក៏ដាំដាំច្រើនជិះសៀមមួយបងប្អូនបាទថ្ងៃអាទិត្យនេះគឺនៅអាថ្ងៃទី17នឹងបើកឲ្យបងប្អូនចូលមើលលេងបានបាទបងប្អូនចូលមើលបាទទី17ហើយដំណើរការធ្វើមិនទាន់រួចរាល់ទេបាទបងប្អូនតែបើកឲ្យបងប្អូនចូលបណ្ដាបណ្ដាព្រោះយើងថ្ងៃឈប់សម្រាកបាទបងប្អូនបាទដើរយន្តហោះរត់តែស្អាតបាទចឹងថ្ងៃទី17ហ្នឹងគឺនឹងបើកឲ្យបងប្អូនចូលមើលហើយបាទប៉ុន្តែធ្វើមិនទាន់រួចរាល់ទេបាទបាទសម្ដៅស្អាតបាទបងប្អូនស្អាតមែនទែនសម្ដៅបាទណាចុះអានេះអស់ហ៎ដាំវិណោវិញអីសំរាមអ่ะបាទនេះបងប្អូនសៀមមួយបងប្អូនសៀមមួយបង
បាទនេះបាទអូសំដៅបាទឡៅឡើងទៅបាទសំដៅបាទស្អាតមែនទែនអូនបាទថ្ងៃទី7នេះនឹងបើកឲ្យបងប្អូនចូលមើលហើយបាទមកមើលបាទសំដៅស្អាតមែនទែនទឹកនោះក៏សម្រុកធ្វើដែរបាទទឹកនោះក៏ជប់ហ៊ុនអាចនឹងកន្លះខែទៀតបានលេងបានបាទអញ្ចឹងជួយแชร์ទៅបងប្អូនបាទថ្ងៃទី17នេះនឹងបើកឲ្យបងប្អូនចូលមើលលេងហើយអរគុណ